សូមបង្កើនការប្រុងប្រយ័ត្នភ្លៀងលីឡំខ្យល់កន្ត្រាក់និងផ្គររន្ទះកំពុងឆក់យកជីវិតមនុស្សឃុំលវៀនិងឃុំក្តុលតាហែនក្នុងខេត្តបាត់ដំបងកាលពីវេលាម៉ោង 16:30 នាទីថ្ងៃទី12ខែឧសភាឆ្នាំ2024មានភ្លៀងធ្លាក់មួយមេលីឡំជាមួយខ្យល់កន្ត្រាក់និងផ្គររន្ទះធ្វើឲ្យមនុស្សម្នាក់ស្លាប់សមត្ថកិច្ចបានគូសបញ្ជាក់ថាឃុំចំនួន2ដែលរងគ្រោះដោយខ្យល់កន្ត្រាក់ផ្គររន្ទះក្នុងនោះមានឃុំលវៀរន្ទះបាញ់ស្លាប់មនុស្សម្នាក់ឈ្មោះផាណារៀងភេទប្រុសអាយុ48ឆ្នាំរស់នៅភូមិតានីឃុំលវៀស្រុកបវលខេត្តបាត់ដំបងនិងឃុំក្តុលតាហែនរងនៅការខូចខាតប៉ាងដំបូលផ្ទះប្រជាពលរដ្ឋសរុបចំនួន4ខ្នងយ៉ាងណាបើតាមក្រសួងធនធានទឹកនិងអូតូនិយមកាលពីព្រឹកថ្ងៃទី12ខែឧសភាឆ្នាំ2024បានចេញសេចក្តីជូនដំណឹងថាសម្ពាធទាបគ្របដណ្ដប់មកលើឈូងសមុទ្រថៃព្រះរាជាណាចក្រកម្ពុជាភាគកណ្តាលនៃអាងទន្លេមេគង្គនិងសមុទ្រចិនខាងត្បូងដូច្នេះស្ថានភាពបែបនេះនឹងធ្វើឲ្យខេត្តបាត់ដំបងបន្ទាយមានជ័យសៀមរាបបាត់ដំបងពោធិ៍សាត់កំពង់ចាមកំពង់ឆ្នាំងកំពង់ធំនិងខេត្តកណ្តាលអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 20% ចាប់ពីថ្ងៃទី12ដល់ថ្ងៃទី14ខែឧសភាឆ្នាំ2024សូមរំលឹកថាកាលពីថ្ងៃទី6ខែឧសភាឆ្នាំ2024នៅក្នុងភូមិសាស្ត្រស្រុកសំពៅលូនស្រុកបាណន់និងស្រុកថ្មគូលក៏មានភ្លៀងកក់ខែមួយមេលីឡំដោយផ្គររន្ទះបាញ់មកលើពលរដ្ឋ3នាក់បណ្ដាលឲ្យរងរបួសព្រមទាំងផ្ទះពលរដ្ឋចំនួន37ខ្នងទៀតរងនឹងការខូចខាតយ៉ាងដំណំដើម្បីរក្សាសុវត្ថិភាពពីរន្ទះអំឡុងពេលនៅក្នុងផ្ទះបងប្អូនប្រជាពលរដ្ឋគួរបិទបង្អួចផ្ទះឲ្យបានជិតព្រោះការបិទបង្អួចមិនត្រឹមតែជួយការពារមិនឲ្យទៅទឹកភ្លៀងទេតែវាក៏អាចជារនាំងការពាររន្ទះបានមួយកម្រិតដែរហាមដាច់ខាតកុំរត់ទៅជ្រកនៅក្រោមដើមឈើណាមួយឲ្យសោះព្រោះពេលខ្លះរន្ទះអាចនឹងបាញ់ដើមឈើទាំងនោះបានដោយស្មានមិនដល់វាគ្មានសុវត្ថិភាពទេទន្ទឹមនឹងនោះត្រូវជៀសវាងការប្រើទូរស័ព្ទគ្រប់ប្រភេទដូចជាការប្រើទូរស័ព្ទដៃលេងហ្គេមឬលេងអ៊ីនធឺណិតត្រូវបិទឧបករណ៍អគ្គិសនីគ្រប់ប្រភេទបើមិនបិទវាហាក់បីដូចជាបង្កភាពងាយស្រួលឲ្យចរន្តអគ្គិសនីទាំងក្នុងនិងក្រៅរន្ទះមានចរន្តឆ្លងកាត់គ្នាបានយ៉ាងល្អពេលនោះផ្ទះនឹងងាយរងគ្រោះថ្នាក់ដោយយថាហេតុត្រូវនៅឲ្យឆ្ងាយពីឧបករណ៍ដែលមានចរន្តអគ្គិសនីទាំងអស់ដូចជាទូរស័ព្ទកុំព្យូទ័រវត្ថុទូរទស្សន៍ព្រីភ្លើងឬខ្សែភ្លើងនិងឧបករណ៍ផ្សេងៗទៀតត្រូវនៅឲ្យឆ្ងាយពីវត្ថុដែលធ្វើឡើងពីដែកនិងកុំប៉ះពាល់វាដោះគ្រឿងអលង្ការដែលធ្វើពីលោហៈធាតុចេញពីខ្លួនឲ្យអស់និងត្រៀមរៀបចំបំភ្លឺភ្លើងនៅក្នុងផ្ទះឲ្យបានត្រឹមត្រូវក្នុងនោះអាចប្រើពិលឬទៀនមកប្រើប្រាស់ជំនួសអំពូលបានដោយឡែកដើម្បីកាត់បន្ថយហានិភ័យរន្ទះអំឡុងពេលស្ថិតនៅបរិវេណខាងក្រៅគ្មានកន្លែងសុវត្ថិភាពដូចជានៅតំបន់ខ្ពង់រាបមានដូចជាទីទួលតំបន់ភ្នំឬកំពូលភ្នំត្រូវប្រញាប់ចាក់ចេញភ្លាមៗហាមដាច់ខាតកុំក្រាបទៅលើដីនិងហាមដាច់ខាតមិនត្រូវជ្រកក្រោមដើមឈើនោះឡើយក៏មិនត្រូវជ្រកក្រោមផ្ទាំងថ្មឬថ្មចោតដែរព្រោះវាអាចបាក់សង្កត់ឬរអិលធ្លាក់មកលើយើងបានត្រូវចាក់ចេញឲ្យឆ្ងាយពីថ្លុកត្រពាំងបឹងបួរនិងកន្លែងផ្សេងទៀតដែលមានដក់ឬស្ទប់ទឹកហាមនៅកន្លែងអាចចម្លងចរន្តអគ្គិសនីដូចជាលួសបន្លាខ្សែភ្លើងនិងម៉ាស៊ីនផ្សេងៗត្រូវរត់ចេញពីវាលស្រែព្រោះវាងាយនិងមានចរន្តរន្ទះបាញ់ណាស់បើចៃដន្យនៅក្រោមបង្គោលភ្លើងពេលមានភ្លៀងធ្លាក់មានភ្នែកបន្ទោលផ្គរត្រូវប្រញាប់បន្ទោលខ្លួនឲ្យបញ្ឈរជង្គង់ទាំងពីរជិតគ្នានិងយកដៃខ្ទប់ត្រចៀកទាំងសងខាងវ៉ាហ្វា178វេទិកាកំសាន្តល្អបំផុតប្រចាំតំបន់អាស៊ីមានហ្គេមជាង500ជម្រើសផ្សេងគ្នាក្នុងករណីតែមួយក្រុមតែមួយដុល្លារប៉ុណ្ណោះកំសាន្តបាន24ម៉ោងគ្រប់ពេលវេលាគ្រប់ទីកន្លែងប្រាក់រង្វាន់ប្រចាំថ្ងៃដល់688ដុល្លារបំពេញសងវិញប្រចាំថ្ងៃគ្មានដែនកំណត់ 0.5% ទទួលបានពិន្ទុក្នុងរង្វាន់ជាច្រើនសិទ្ធិធំអ្វីទាំងនេះបានជូន FAFA 178ប៉ុណ្ណោះ FAFA 178